ក្រសួងសុខាភិបាលបានបំភ្លឺថាគ្មានការព្យាបាលជំងឺ COVID-19 ឲ្យជាសះស្បើយតាមវិធីបុរាណនោះឡើយនៅថ្ងៃទី7ខែធ្នូឆ្នាំ2020កន្លងទៅនេះក្រសួងសុខាភិបាលបានច្រានចោលចំពោះការផ្សាយរបស់គណនី Facebook មួយចំនួនអំពីការព្យាបាលជំងឺ COVID-19 តាមការប្រាថ្នាបុរាណក្រសួងសុខាភិបាលបានអះអាងថាការប្រាថ្នាបុរាណពុំអាចព្យាបាលជំងឺ COVID-19 បានឡើយក្រសួងសុខាភិបាលបានណែនាំប្រជាពលរដ្ឋកុំឲ្យជឿតាមការផ្សព្វផ្សាយពីការព្យាបាលជំងឺ COVID-19 ដោយគ្រាន់តែប្រើប្រាស់វិធីសាស្ត្រតាមបែបខ្មែរបុរាណនោះសោះពីព្រោះវិធីសាស្ត្រទាំងនេះអាចនឹងបង្កគ្រោះថ្នាក់ដល់ជីវិតក្រសួងបានបញ្ជាក់ទៀតថានៅក្នុងករណីដែលប្រជាពលរដ្ឋណាម្នាក់មានអាការៈមិនស្រួលខ្លួនគឺត្រូវតែទៅពិគ្រោះជាមួយនឹងមន្ត្រីជំនាញសុខាភិបាលនិងទៅព្យាបាលនៅមន្ទីរពេទ្យដើម្បីជួយឲ្យផុតពីគ្រោះថ្នាក់ផ្សេងៗទន្ទឹមនឹងនេះផងដែរក្រសួងសុខាភិបាលបានស្នើសុំអាជ្ញាធរចាត់វិធានការតាមផ្លូវច្បាប់ទៅលើអ្នកដែលផ្សព្វផ្សាយអំពីវិធីព្យាបាលដោយប្រើថ្នាំបុរាណសូមជម្រាបផងដែរថាកាលពីខែមីនាកន្លងទៅនេះមានគ្រូថ្នាំបុរាណមួយចំនួនដែលស្ថិតនៅក្នុងខេត្តសៀមរាបបានទៅស្នើសុំមន្ទីរសុខាភិបាលខេត្តដើម្បីយកថ្នាំរបស់ពួកគេទៅព្យាបាលជំងឺ COVID-19 ក៏ប៉ុន្តែមន្ទីរសុខាភិបាលខេត្តសៀមរាបបានបញ្ជាក់ថាការព្យាបាលដោយប្រើថ្នាំបុរាណពុំមែនជាវិធីសាស្ត្រដែលមានប្រសិទ្ធភាពនោះឡើយមន្ទីរបានបកស្រាយថាការព្យាបាលស្របតាមវិធីសាស្ត្រទៅវិញទីដែលជាវិធីសាស្ត្រដ៏ល្អសម្រាប់អ្នកជំងឺ COVID-19